សួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយបងបងដែលគាត់ chat ចូលក្នុង page របស់ខ្ញុំហើយសួរថានឹងមួយម៉ានណាឥឡូវខ្ញុំប្រាប់តម្លៃមួយមួយហ្មងនេះគឺតម្លៃ12,000នេះ12,000មានផ្នែក2ហើយនិងផ្នែក1 The Seafood ជាភោជនីយដ្ឋានឈានមុខគេនៅព្រៃវែង ចាខុសគ្នាអញ្ចឹងឯងស្រឡាញ់មួយណាយកមួយនឹងបានហើយសម្រាប់អានេះវិញរូបហ្នឹងក៏មានច្រើនពណ៌ដែរបងបងហើយពណ៌មានច្រើនហើយអឺអានេះមួយតម្លៃត្រឹមតែ10000រៀលទេយើងអាចដាក់បតោងសោះម៉ូតូក៏បានបតោងកាបូបក៏បានដែរនិយាយទៅស្អាតខ្ជូតហ្មងហើយអានេះគឺ10000ដូចគ្នាចាមានអានេះដែលលក្ខណៈថង់យើងដាក់អឺរបស់គេហៅថាមានតម្លៃណាយើងដាក់នៅក្នុងនឹងបានវាទៅស្អាតហ្មងហើយយើងមានច្រើនពណ៌ហើយបើសិនជាចង់បានពណ៌ផ្សេងអាចកំងគាត់ចាក់បានទៀតហើយសម្រាប់អានេះវិញគឺ16000មាននំអឺ គូ គុកគីចាផ្ការំដួលផ្ការំដួលមានស្លឹកនិងអត់នេះមានស្លឹកហើយនេះអត់ស្លឹកបងបងចង់យកស្លឹកក៏បានអត់ស្លឹកក៏បានអានេះសម្រាប់ខែប្រាំងអានេះសម្រាប់ខែវស្សាខែវស្សាមានស្លឹក ហើយនេះបងចង់កលាបសកលាបអឺកលាបក្រហមហើយអានេះមួយ8000រូបចំណិតអាឡឹកហើយអានេះអឺលពៅចា2500រៀលបងបងចង់បានមួយណាក៏បានដែរណាហើយសម្រាប់តូបរបស់គាត់គឺនៅលើសួនច្បារសម្ដេចកលាហោមសខេងផងដែរហើយក៏គាត់មានជាមួយនឹងកាបូបជាមួយនឹងមួកនិយាយទៅកៅអៅកូនក្មេងក៏គាត់មានលក់អញ្ចឹងបើសិនជាបងបងត្រូវការជាមួយនឹងអីវ៉ាន់បែបនេះឬក៏កំងចង់ឲ្យគាត់ចាក់អីបងបងអាចមកបានណាអរគុណច្រើននិយាយទៅ fan រំដួលតែម្ដង ធារាបានផលិតឡើងជាមួយសមត្ថភាពពិសេស3យ៉ាងព្យាបាលការពារនិងចិញ្ចឹមកោសិកាស្បែករបស់លោកអ្នកឲ្យមានភាពស្រស់ស្អាត។